Hey, everyone, let's talk health. សុខភាពល្អចាប់ផ្ដើមពីការយល់ត្រឹមត្រូវ Set. They say don't drink water. គេនិយាយថាការផឹកទឹកបន្ទាប់ហូបអាហាររួចគឺមិនល្អទេ No មិនពិតនោះទេប៉ុន្តែគឺជាការជួយរំលាយអាហារបានល្អទៅវិញទេ It doesn't give you flu. It's the virus. គេនិយាយថាអាកាសត្រជាក់ធ្វើឲ្យកើតជំងឺគ្រុនផ្ដាសាយ No មិនពិតនោះទេវាគ្រាន់តែជាការយល់ខុសប៉ុណ្ណោះប៉ុន្តែគឺជាវីរុសផ្ដាសាយទៅវិញទេដែលជាហេតុបង្កជំងឺនេះ Stay strong, nurse. Life on គេនិយាយថាបាក់តេរីទាំងអស់គឺសុទ្ធតែអាក្រក់ No មិនពិតនោះទេប៉ុន្តែមានបាក់តេរីមួយចំនួនគឺជួយក្រពះឲ្យមានសុខភាពល្អ this song, they. គេនិយាយថាការចេញញើសច្រើនគឺជាដុតខ្លាញ់ No មិនពិតនោះទេញើសមានន័យថារាងកាយរបស់អ្នកគឺចុះត្រជាក់គេនិយាយថាគ្រប់ពេលដែលក្តៅខ្លួនគឺត្រូវផឹកថ្នាំភ្លាម No មិនពិតនោះទេប៉ុន្តែគ្រុនក្តៅស្រាលគឺជួយឲ្យរាងកាយរបស់អ្នកប្រយុទ្ធប្រឆាំងនឹងការឆ្លងមេរោគតាមធម្មជាតិ Fever small, don't rush that pill. Your សុខភាពល្អចាប់ផ្ដើមពីការយល់ដ៏ត្រឹមត្រូវ Please subscribe and like for more videos.